ស្រីជនទីមេត្រីនេះពេលថ្មីៗនេះកម្ពុជាបានសម្ដែងអាមេរិកលោក Tom Cruise បានទម្លាយថារុកលោកនឹងថតរឿង Mission Impossible ដែលមានអាយុជាង80ឆ្នាំទើបឈប់កម្ពុជាតារាសម្ដែងអាមេរិកលោក Tom Cruise ត្រូវបានទស្សនិកជនជាពិសេសបណ្ដាអ្នកគាំទ្របានដឹងថាលោកប្រើពេល43ឆ្នាំហើយជាមួយនឹងអាជីពជាតារាសម្ដែងដោយចាប់ផ្ដើមដំបូងដំបូងលោកត្រឹមតែជាតួបន្ទាប់បន្សំប៉ុណ្ណោះឥឡូវនេះលោកបានក្លាយជាតួឯកគ្រប់រឿងតែម្ដងនេះពេលថ្មីៗនេះលោកបានទម្លាយថាលោកនឹងថតរឿង Mission Impossible ដល់អាយុជាង80ឆ្នាំទើបឈប់តាមការចុះផ្សាយពីគេហទំព័រព័ត៌មាន NME បានឲ្យដឹងថាតារាសម្ដែងវ័យ61ឆ្នាំ Tom Cruise មិនទាន់មានគម្រោងឈប់ពីការថតនៅឡើយទេលោកថាចង់សម្ដែងដល់អាយុជាង80ឆ្នាំជាពិសេសជាមួយខ្សែស្រឡាយរឿង Mission Impossible ខណៈកំពុងចិត្តក្នុងវិស័យភាពយន្តនេះគឺត្រូវបានរញ្ច្រានដោយតារាជើងចាស់ Harrison Ford ទូលបីចំនួនទស្សវត្ស80នៅតែសម្ដែងបានយ៉ាងល្អដល់សពថ្ងៃតបិតឈានចូលដល់វ័យ61ឆ្នាំសពថ្ងៃ Tom Cruise នៅតែលេងរឿង Action បានយ៉ាងល្អមិនឲ្យចាញ់ក្មេងកំឡុងបានឡើយលោកនៅតែអាចរត់លោតហក់និងវាយសំខាន់សម្ដែងឈុតគ្រោះថ្នាក់ខ្លួនឯងដោយមិនបាច់មានទួចំនួននៅឆ្នាំ2024លោក Tom Cruise នឹងជាយានឡើងទៅលើអាកាសដើម្បីថតរឿងថ្មីជាមួយលោក Elon Musk មានការសហការជាមួយ NASA និង SpaceX ផងដែរ